3 2 1 action ខ្ញុំកោតសរសើរហើយនឹងវាតម្លៃខ្ពស់ចំពោះសាលា ACT ជាសាលាមួយដែលយើងគិតថាជា role model នៃការអប់រំបច្ចេកទេសបែបថ្មីនៅកម្ពុជាយើងខ្ញុំឈ្មោះសានវឌ្ឍនាខ្ញុំជាអនុរដ្ឋលេខាធិការនៃក្រសួងអប់រំយុវជននិងកីឡាពេលដែលខ្ញុំបានទៅទស្សនកិច្ចនៅសាលា ACT ខ្ញុំបានឃើញអំពីលទ្ធផលនៃការសិក្សារបស់សិស្សខ្ញុំបានឃើញភាពឃ្លាវក្លាភាពឆ្លៀសវៃហើយនឹងភាពរស់រាយរាក់ទាក់ជាពិសេសគឺចរិយាធម៌របស់សិស្សនៅទីនោះគឺមួយដែលខ្ញុំស្រឡាញ់មែនទែនអញ្ចឹងហើយបាទខ្ញុំចាប់ផ្ដើមសង្កេតមើលថាតើស្អីខ្លះដែលជាចំណុចពិសេសហើយដែលជាចំណុចដែលយើងគួររៀនដកបទពិសោធន៍ពីការរៀនបង្រៀននៅសាលា ACT ខ្ញុំបានឃើញថាទី1កម្មវិធីសិក្សាដែលមានភាពច្នៃប្រឌិតហើយមានភាពទាន់សម័យបង្ហាញពីនិន្នាការថ្មីនៃការអប់រំបច្ចេកទេសនៅកម្ពុជាជំនាញសាលា ACT បានផ្ដល់ជាជំនាញដែលទីផ្សារការងារយើងកំពុងទៅត្រូវការនាពេលបច្ចុប្បន្នបាទទាំងផ្នែកធុរកិច្ចគណនេយ្យបដិសណ្ឋារកិច្ចនិងទេសចរមូលទីមេឌៀយើងហៅថាសារគមនាគមន៍ design ផ្នែករូបថតនេះជាដើមបាទសិតទៅរឿងដែលទីផ្សារការងារយើងកំពុងត្រូវការហើយវាជាជំនាញដែលចេញមកពីទេពកោសល្យរបស់មនុស្សវាមិនមែនជាជំនាញដែលបំពាក់ទៅលើមនុស្សទេជាបំណិនដែលកើតឡើងពីទេពកោសល្យរបស់មនុស្សពីរឿងទី2ខ្ញុំបានឃើញថាសិស្សនៅសាលា ACT នេះបានធ្វើរឿងមួយដែលតបស្នងទៅសហគមន៍ដែលពួកគាត់កំពុងតែរស់នៅនឹងសហគមន៍ដែលសាលាកំពុងតែមានវត្តមាននៅទីនោះខ្ញុំបានដឹងថាសិស្សត្រូវចំណាយពេលចុះសិក្សាបញ្ហាដែលសហគមន៍មានរឿងដែលខ្ញុំស្រឡាញ់គឺនៅពេលដែលដឹងថាសិស្សត្រូវចាប់អារម្មណ៍មើលផ្លាកទាំងយីហោរបស់អ្នកលក់នៅក្បែរនោះហើយគាត់ជួយ design មនុយថ្មីឲ្យនេះបាទសិស្សទៅជាការតបស្នងរបស់សិស្សទៅកាន់សហគមន៍បាទរឿងទី3រឿងការរៀនបែបសតវត្សទី21រៀនដោយការសហការរៀនដោយការគិតពិចារណារៀនដោយការប្រស្រ័យតាក់ទងរៀនដោយការស្វែងយល់ពីវប្បធម៌ផ្សេងៗគ្នារៀនដោយការប្រើគំនិតច្នៃប្រឌិតជាដើមសិស្សទៅជាអ្វីមួយដែលខ្ញុំសង្កេតឃើញថាសិស្សនៅទីនោះបានបង្ហាញឲ្យខ្ញុំបានឃើញហើយខ្ញុំបានជឿលើពីនេះទៅទៀតសិស្សនៅទីនោះមានកាតព្វកិច្ចទៅសរសេររបាយការណ៍ដើម្បីដកស្រង់បទពិសោធន៍ខ្លួនឯងពីការរៀនហើយនឹងពីការធ្វើការនៅក្នុងសហគមន៍បាទហើយដែលនេះហើយជាការបណ្ដុះជំនាញថ្មីមួយទៀតឲ្យសិស្សចេះកត់ត្រាចេះស្វែងយល់ហើយចេះស្វែងឆ្លងបញ្ចាំងទៅលើអ្វីដែលខ្លួនបានរៀននៅក្នុងសាលាបឋមទៀតបាទទាំងអស់នេះខ្ញុំគិតថាវាជា model ថ្មីមួយដែលសាលាអប់រំបច្ចេកទេសទាំងអស់គួរមានហើយដែលខ្ញុំគិតថាវាជាចំណុចពិសេសដែលសាលា ACT កំពុងតែបង្ហាញនៅពេលនេះគឺសាលា ACT បានផ្ដល់ឱកាសឲ្យសិស្សរៀនតាមបែបសតវត្សទី21